ទៅកម្មតុបទឹកមានខាងនេះកៅនេះអត់អីអាចប្រើប្រាស់ទឹកទឹកបានទេជួយខ្ញុំបងមិនតាមដល់ទេទៅទៅមកណាស់ថាមកជិះទីខ្មែរI'm going to go to the hospital.